បាទជំរាបសួរពុកម៉ែបងប្អូននេះគឺជារូបគំនូរគូដោយខ្ញុំបាទផ្ទាល់បងប្អូនណាពីអ្នកប្រុសម៉ៅណាឥឡូវប្រុសម៉ៅកំពុងតែចិញ្ជូនចិន្ទាបងប្អូនណាចិញ្ជូនចិន្ទាដាក់ទៅមកកន្លែងទៀតបងប្អូនចំណែកគំនូរនេះបងប្អូនគឺប្រើថ្នាំទឹកបងប្អូនណាគឺប្រើថ្នាំទឹកណាបាទហើយពុកម៉ែបងប្អូនយល់យ៉ាងណាដែរណាអានេះខ្ញុំគិតថាថ្នាំទឹកយើងអាចទុកនៅហាក្តៅហាភ្លៀងបានបងប្អូនណាប៉ុន្តែវាអាស្រ័យលើយើងចេះប្រើទេបងប្អូនហើយបើយើងប្រើទឹកថ្នាំឲ្យវាដល់គឺអាចប្រើជាប់បានយូរបងប្អូនណាតែបើយើងមិនចេះប្រើទេគឺស្លេកបងប្អូនណាគឺស្លេកវានឹងឆាប់ស្លេកបងប្អូនបើសិនជាយើងអត់មានការធ្វើឲ្យ